Ngày nắng dương slo mà chu krương sạch cô chỉ muối nâng celery. Hai ní krương krơ đã dương ban triêm tục slo nâng. Bị tվốn dương thử lính ở krương chỉពេលគ្រឿងយើងឈ្ងុយហើយបានយើងចាក់សាច់គោចូលហើយដាក់គ្រឿងក្រឹមអំបិលស្ករប៊ីចេងទឹកត្រីតាមចំណង់ចំណូលចិត្តយើងទៅហើយបន្ទាប់ហើយយើងម្ងាស់វាអស់ទឹកព្រៃបន្តិចទៅបានយើងចាក់ទឹកចូលខ្ញុំស្លនេះស្លជាមួយនឹងអំបិលទុំអញ្ចឹងវារៀងខ្មៅហើយបន្ទាប់ហើយយើងដាក់ celery យើងចូលទៅហើយដាក់ទឹកចូលទៅម្ងាស់វាឲ្យពុះមកអំពុះពីរអំពុះអញ្ចឹងទៅយើងបិទភ្លើងទៅឆ្អិនជាការស្រេចសាច់គោនោះវាផុយវាព្រោះអីលាយមួយខ្លាញ់អញ្ចឹងសាច់អត់ស្វិតទេមិនបាច់ម្ងាស់យូរ